ខ្ញុំត្រូវបានរំលឹកចំពោះមិត្តភក្តិបរទេសខ្លះថាសូមអ្នកកំកសាងកំហុសទី3ចំពោះយើងខ្ញុំអីកំហុសមិនបានថាកំហុសទី3តើកំហុសទី1ជាអីនិងកំហុសទី2ជាអីកំហុសទី1 ពួកនាយតាំងខ្លួនជាប្រទេសប្រជាធិបតេយ្យប៉ុន្តែមនុស្សស្មានថាពួកនាយគ្រប់គ្រងរដ្ឋប្រហារយោធាមួយនៅទីក្រុងភ្នំពេញក្នុងឆ្នាំ1906ចិត្តសិបពួកនាយតែងតែចាត់ទុកប្រទេសខ្លួនជាប្រទេសប្រជាធិបតេយ្យប៉ុន្តែផ្ទុយទៅវិញពួកនាយបានគ្រប់គ្រងនៅរដ្ឋប្រហារយោធាមួយដែលនាំប្រទេសរបស់ខ្ញុំ ទៅកាន់សង្គ្រាមមួយដែលវាបើកផ្លូវឲ្យពួកប៉ុលពតបានវិលត្រឡប់នេះជាកំហុសទី1របស់ពួកអ្នកហើយកំហុសទី2របស់ពួកអ្នកតើពួកអ្នកនៅចាំទេពួកអ្នកបានបន្តគាំទ្រខ្មែរក្រហមនៅឯអង្គការសហប្រជាជាតិពីឆ្នាំ 1979រហូតមកដល់ឆ្នាំ 1991 ពួកអ្នកបានបានបង្ហាញអំពីការសោកស្ដាយដែលអេរយាបតនយោបាយការបរទេសរបស់អ្នកចំពោះប្រទេសខ្ញុំនោះទេអញ្ចឹងខ្ញុំក្រាន់តែទូន្មានឬក៏ផ្ដល់យោបល់ឲ្យអ្នកឯងថាសូមកុំកសាងកំហុសទី3នៅកម្ពុជានេះគឺជាពាក្យដែលហ៊ុនសែននិយាយជាមួយនឹងប្រទេសមួយចំនួនដែលមកជួបជាមួយខ្ញុំ ហើយតាំងខ្លួនជាអ្នកប្រជាធិបតេយ្យបានខ្ញុំចង្អុលបង្ហាញថាប៉ុនមានអ្នកខ្លះបាននិយាយថានេះជាកំហុសធំក្នុងអតីតកាលរបស់គេប៉ុន្តែអត់ហ៊ាននិយាយក្នុងហង្សប្រជុំទេនិយាយអាពេលដើរជូនតាជិះលួចខ្សឹបប្រាប់យើងទៅវិញទេគេអត់ហ៊ាននិយាយប៉ុន្តែរឿងនេះគឺជារឿងកំហុសដែលពួកគេបានធ្វើចំពោះយើងគេមិនដែលបានសុំទោសឬក៏សម្ដែងការសោកស្ដាយទេ